ាលក្រុងហាណូយរួមវិភាគទានជួយបង្កើតកងទ័ពខ្មែរក្រហមនិងជួយវាយប្រយុទ្ធទល់នឹងកងទ័ពរបស់លន់នល់ពិតប្រាកដមែននោះក៏កិច្ចសហការនេះប្រព្រឹត្តទៅដោយតឹងតែងណាស់ដែរដំបូងពួកវៀតណាមបានតម្រូវឲ្យមានបញ្ជាការដ្ឋានយោធាចម្រុះមួយនៅកម្ពុជាឲ្យមានសកម្មភាពឃោសនារួមគ្នាតែមួយនិងការបើកសាលាយោធាមួយរបស់វៀតណាមក្នុងភាគអេសានប្រទេសថែមទៀតពួកខ្មែរក្រហមបានច្រានចោលការស្នើយោបល់ទាំងនេះព្រមទាំងលើកសំណើផ្សេងទៀតដែលមានគោលដៅបញ្ចូលកងទ័ពនិងអង្គការកុម្មុយនីសទាំងពីរចូលគ្នាតែមួយពួកកម្ពុជាក្រែងរែងថាការផ្ដួចផ្ដើមគំនិតមួយបែបនេះបើគិតឲ្យសពសពទៅគឺហាក់ដូចជាផ្ដល់ទៅឲ្យក្រុងហាណូយមានអំណាចចាត់ការពីលើការបដិវត្តរបស់កម្ពុជាដូច្នេះដែរម្យ៉ាងទៀតក្នុងរយៈពេលសង្គ្រាមឥណ្ឌូចិនលើកទី1ពួកវៀតណាមក៏ធ្លាប់ច្រានចោលបញ្ហានេះដែរក្នុងពេលដែលប្រទេសចិនស្នើសុំឲ្យបង្កើតបញ្ជាការដ្ឋានយោធារួមមួយជាមួយខ្លួននោះក្រុងមូស្គូនៅបន្តផ្ដោតការប្រឹងប្រែងរបស់ខ្លួនផ្ដល់ជំនួយទៅឲ្យក្រុងហាណូយដដែលហើយបានចាត់ទុកសង្គ្រាមនៅកម្ពុជាថាជាវគ្គចុងក្រោយបង្អស់នៃសង្គ្រាមឥណ្ឌូចិនលើកទី2ពួកសូវៀតនៅតែរក្សាទុកស្ថានទូតរបស់ខ្លួនប្រចាំក្រុងភ្នំពេញជានិច្ចពេញថេរវេលានៃសង្គ្រាមនេះហើយបានយល់ព្រមឲ្យមានតំណាងថ្នាក់ទាបមួយរូបប្រចាំរណសិរ្សរបស់សីហនុខ្មែរក្រហមដោយយឺតពេលណាស់ទៅហើយប្រទេសចិនបានបង្ខិតខ្លួនទៅឯក្រុងវ៉ាស៊ីនតោនវិញនៅឆ្នាំ1970ក្រុងប៉េកាំងបានបើកធ្វើកិច្ចពិភាក្សាជាសម្ងាត់មួយជាមួយរដ្ឋាភិបាលរបស់ប្រធានាធិបតីនិចសុននៅឆ្នាំ1972និចសុនបានធ្វើដំណើររបស់ខ្លួនជាប្រវត្តិសាស្ត្រទៅកាន់ទីក្រុងប៉េកាំងដោយយកព្រមទទួលស្គាល់ប្រទេសនេះជាផ្លូវការក្រោយជ័យជំនះរបស់ម៉ៅ23ឆ្នាំនិចសុនក៏បានធ្វើដំណើរទៅសហសូវៀតផងដែរហើយបានចុះហត្ថលេខាលើសន្ធិសញ្ញាកម្រិតអាវុធយុទ្ធសាស្ត្រហៅកាត់ថាសល់ទៀតផងនេះគឺជាសម័យកំពូលនៃយុទ្ធនាការរបស់អាមេរិកាំងដើម្បីផ្ដាច់សាមគ្គីភាពផ្សេងៗក្នុងកិច្ចចរចាសន្តិភាពក្រុងប៉ារីសចេញពីទីក្រុងហាណូយពួកមេដឹកនាំវៀតណាមខាងជើងបានវិនិច្ឆ័យបណ្ដាសម្ព័ន្ធមិត្តរបស់ខ្លួនដោយភ័យស្លន់ស្លោក្នុងចិត្តថាការទទួលធ្វើបដិសន្ធារកិច្ចនិចសុននិងការសម្រេចបាននូវកិច្ចព្រមព្រៀងថ្មីៗនឹងបណ្ដាលឲ្យខូចផលប្រយោជន៍វៀតណាមយ៉ាងខ្លាំងពួកវៀតណាមខាងជើងជឿជាក់យ៉ាងប្រកបថាក្រុងមូស្គូនិងក្រុងប៉េកាំងបានឆ្លៀតទាញយកអត្ថប្រយោជន៍ពីស្ថានភាពនៅប្រទេសវៀតណាមបញ្ហាតែមួយគត់ដែលគេអាចដឹងមុនគឺថាអ្នកណាមួយជាសត្រូវពិតប្រាកដហើយក្រុងហាណូយបានដឹងចម្លើយនោះស្រេចទៅហើយដូច្នេះហើយបានជាពួកមេដឹកនាំកុម្មុយនីសវៀតណាមខាងជើងចោតប្រកាន់ពួកចិនតែក្នុងចិត្តថាជាអ្នកទទួលខុសត្រូវលើបញ្ហាទាំងអស់របស់ខ្លួនក្រុងប៉េកាំងបានអនុវត្តលទ្ធិជាតិនិយមចង្អៀតចង្អល់តែជនជាតិហានជាមួយនយោបាយអធិរាជនិយមនៃប្រទេសចិនបុរាណនិងជាមួយអនុតរភាពរបស់ចិនក្នុងភូមិភាគអាស៊ីអាគ្នេយ៍ឡើងវិញទាំងអស់អ្វីដែលអាក្រក់ជាទីបំផុតនោះគឺប្រទេសចិនចង់បំបែកបំបាក់សាមគ្គីភាពជាប្រពៃណីរវាងវៀតណាមឡាវនិងកម្ពុជានេះឯងនៅឆ្នាំ1973វៀតណាមបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសហើយដែលបានដាល់ឲ្យមានសង្គ្រាមផ្លូវការរបស់អាមេរិកាំងដោយមិនចំពោះមកលើប្រទេសកម្ពុជាទៀតហើយដែលធ្វើឲ្យសីហនុនិងពួកខ្មែរក្រហមព្រួយបារម្ភដូចគ្នាពួកខ្មែរក្រហមយល់ឃើញថាខ្លួនជាភាគីដែលខ្លួនគេត្រូវធ្វើឲ្យខូចប្រយោជន៍គឺថាវៀតណាមខាងជើងបានធឿនបង្ខំឲ្យសីហនុចាប់ផ្ដើមធ្វើការចរចាគ្នានិងផ្អាកគ្រប់ជំនួយទាំងអស់ទៅឲ្យពួកកុម្មុយនីសកម្ពុជានៅពេលណាដែលសម្ដេចច្រានចោលសំណើមួយនេះ
ប៉ុន្តែប្រទេសចិនក៏បានតបតទៅក្រុងហាណូយវិញដែររបៀបដូចនេះដែរដោយបានយល់ស្របតាមការសម្រេចចិត្តធ្វើការវាយប្រយុទ្ធរបស់ខ្មែរក្រហមរហូតតតែទទួលបានជ័យជំនះខាងផ្លូវយោធាទាំងស្រុងហើយក្រោយឆ្នាំ1973ចិនបានកាត់បន្ថយការគាំទ្ររបស់ខ្លួនចំពោះវៀតណាមខាងជើងជាលំដាប់ម្យ៉ាងវិញទៀតប្រទេសចិនពុំបានអបអរសរសើរចំពោះកិច្ចព្រមព្រៀងក្រុងប៉ារីសអស់ពីដួងចិត្តផងទេក្រោយមកប្រទេសចិនបានបញ្ជាក់ថាពេលនោះខ្លួនខ្លាចក្រែងថាកិច្ចព្រមព្រៀងនេះពុំអនុញ្ញាតឲ្យភៀកខាងជើងដណ្ដើមយកភៀកខាងត្បូងដោយប្រើកម្លាំងទ័ពនៅឆ្នាំ1974រវាងកងទ័ពកុម្មុយនីសនៃប្រទេសទាំងពីរវៀតណាមនិងកម្ពុជាគឺកងទ័ពកុម្មុយនីសកម្ពុជានេះហើយដែលបានជ័យជំនះមុនគេបង្អស់ម្ខាងជឿថាម្ខាងទៀតខំប្រឹងធ្វើមិនឲ្យអ្នកណាបានទទួលជ័យជំនះឡើយពួកខ្មែរក្រហមបានអះអាងដោយមានផុសតាងជាបង្អែកថាពួកវៀតណាមខាងជើងមិនត្រឹមតែផ្អាកជំនួយរបស់ខ្លួនតែប៉ុណ្ណោះទេថែមទាំងបានរារាំងមិនឲ្យជំនួយរបស់ចិនធ្លាក់មកដល់ប្រទេសកម្ពុជាទៀតទំនាក់ទំនងផ្សេងផ្សេងរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនបានក្លាយទៅជាគ្រឿងពិសោធន៍សម្រាប់ប្រទេសវៀតណាមដើម្បីស្ទង់មើលអំពើក្បត់របស់ចិនហើយចំណងទាក់ទងផ្សេងផ្សេងរវាងវៀតណាមនិងសូវៀតក៏សម្ដែងទូនីតិដូចគ្នាសម្រាប់ក្រុងប៉េកាំងផងដែរការភ័យខ្លាចនឹងការមន្ទិលសង្ស័យក៏ឡើងទៅជាប្រតិកម្មបន្តគ្នាមួយក្នុងឥណ្ឌូនេស៊ីទាំងមូលក្រោយសង្គ្រាមការភ័យខ្លាចនេះគឺពិតជាមានហេតុផលត្រឹមត្រូវប្រទេសទាំង3វៀតណាមកម្ពុជាឡាវសុទ្ធតែជាប្រទេសធ្លាប់រងការឈឺចាប់ពីអំពើឈ្លានពានរបស់អាមេរិកាំងនិងពីអំពើក្បត់នៃបណ្ដាសម្ព័ន្ធដ៏ជិតស្និទ្ធរបស់ខ្លួនដូចគ្នាប៉ុន្តែត្រីកោណនៃជំងឺមិនຕົកចិត្តគេឯងនេះឬក៏ជំងឺខូចសតិម្យ៉ាងដែលបង្ហាញខ្លួននៅការក្រអឺតក្រទើមជ្រុលការស្រឡាញ់ខ្លួនហួសបានលេចឡើងនៅអត្ថប្រយោជន៍ខ្លះដែរគឺថាការភ័យខ្លាចរបស់សហភាពសូវៀតអាចបង្ហាញផុសតាងឲ្យឃើញតាមរយៈនៃការបដិញ្ញាចិត្តរបស់ចិនដើម្បីថែរក្សាឥណ្ឌូនេស៊ីឲ្យស្ថិតនៅក្នុងមណ្ឌលឥទ្ធិពលរបស់ខ្លួនការភ័យខ្លាចរបស់ចិនអាចបង្ហាញផុសតាងឲ្យឃើញតាមរយៈនៃការកាន់កាប់ត្រួតត្រារបស់ប្រទេសវៀតណាមទៅលើប្រទេសកម្ពុជាហើយក្រោយមកគឺការចូលរាតត្បាតប្រទេសដោយផ្ទាល់សេចក្តីព្រួយបារម្ភទាំងឡាយដែលកើតឡើងពីគំនិតចាស់ហួសពីសម័យអំពីបកគមនីនឌូចិននិងសេចក្តីភ័យខ្លាចជាប្រវត្តិសាស្ត្រអំពីឥទ្ធិពលមួយរបស់វៀតណាមអាចគេឲ្យប្រើសម្រាប់ការបង្វែរការយកចិត្តទុកដាក់របស់ប្រជាពលរដ្ឋខ្មែរចំពោះភាពវេទនារហេមរហាមខាងក្នុងប្រទេសរបស់ខ្លួននឹងអាចធានាដល់ការថែរក្សានៃការគ្រប់គ្រងដោយឥតលក្ខខណ្ឌរបស់ប្រទេសចិនមួយផ្នែកយ៉ាងធំផងដែរកងទ័ពវៀតណាមខាងជើងបានទទួលនៅការសុំចុះចាញ់របបក្រុងព្រៃនគរនៅថ្ងៃទី30ខែមេសា1975គឺជាថ្ងៃបញ្ចប់នៃសាធារណរដ្ឋវៀតណាមខាងត្បូងសេចក្តីសង្ឃឹមផ្សេងៗរបស់អាមេរិកាំងដើម្បីឆ្លងមើលដំណើរប្រវត្តិសាស្ត្ររបស់វៀតណាមហើយជាពិសេសទៅទៀតគឺជាទីបញ្ចប់នៃអធិភាពរបស់រដ្ឋាភិបាលបដិវត្តន៍បណ្ដោះអាសន្ននិងរណសិរ្សជាតិរបស់ភៀកខាងត្បូងយ៉ាងទាន់ហន់ផងដែររឿងទាំងអស់នេះបានលេចឡើងយ៉ាងច្បាស់ក្រឡែតនៅថ្ងៃជ័យជំនះនេះតែម្ដងក្នុងពេលដែលកងពលធំចំនួន3ដែលស្ថិតនៅក្រោមបញ្ជាការរបស់វៀតណាមខាងជើងបានព្រមទទួលយកនៅការសុំចុះចាញ់នៃរបបក្រុងព្រៃនគរនោះកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ1973បានរៀបចំឲ្យមានស្ថានភាពមួយរួចជាស្រេចសម្រាប់ការច្បាំងដណ្ដើមយកប្រទេសកម្ពុជា
ពួកវៀតណាមខាងជើងបានបញ្ចុះបញ្ចូលឲ្យពួកអាមេរិកាំងឈប់តម្រូវឲ្យមានការដកថយមួយនៃកងទ័ពក្រុងហាណូយចេញពីវៀតណាមខាងត្បូងទៀតផងតាមមតិដែលស្ទើរតែដូចគ្នាយល់ឃើញថានេះជាសម្បទានដែលបង្កឡើងជាគ្រោះថ្នាក់រហូតដល់ស្លាប់ចំពោះសម្ព័ន្ធមិត្តរបស់ខ្លួនគឺសាធារណរដ្ឋវៀតណាមខាងត្បូងនៅខែធ្នូ1974ពួកវៀតណាមខាងជើងបានលើកផែនការផ្សេងៗរួចជាស្រេចដើម្បីធ្វើការវាយលុកជាលើកចុងក្រោយបង្អស់នេះក្នុងរយៈពេល22ថ្ងៃការិយាល័យនយោបាយមជ្ឈិមបកបានរួមប្រជុំនៅភាគខាងជើងដើម្បីសិក្សាពិនិត្យដោយល្អិតល្អន់ពីជំហរមួយដែលនឹងមិនហុចផលវិបាកមកវិញទាំងខាងនយោបាយនិងទាំងខាងយោធាដែលគេអនុវត្តបានដើម្បីទាមទារឲ្យមានរដ្ឋាភិបាលចម្រុះមួយដែលរួមមានអ្នកដំណាងផ្សេងផ្សេងនៃរបបរបស់លោកវៀងវ៉ាន់ធាវប្រធានាធិបតីវៀតណាមខាងត្បូងដែលជាគូសត្រូវរបស់ខ្លួននិងសម្ព័ន្ធមិត្តផ្ទាល់របស់ខ្លួនគឺរណសិរ្សរំដោះជាតិដោយបានរៀបចំទ័ពរបស់ខ្លួនដែលស្ថិតនៅភាគខាងត្បូងពួកវៀតណាមខាងជើងអាចបង្ហាញឲ្យឃើញនៅការគម្រាមកំហែងខាងផ្នែកយោធាមួយមុនជាស្រេចពួកគេមិនត្រូវការទាំងរណសិរ្សទាំងរដ្ឋាភិបាលបដិវត្តន៍ជារបស់ភាគខាងត្បូងផ្ទាល់នឹងរបបអន្តរកាលមួយទីតាំងពីថ្ងៃដំបូងកងទ័ពវៀតណាមខាងជើងបានសម្រេចប្រើច្បាប់អាញាសឹកក្នុងភាគខាងត្បូងនឹងក្តោបក្តាប់ការត្រួតត្រាលើកងកម្លាំងស្និទ្ធកុម្មុយនីសនៃភាគខាងត្បូងដែលគេស្គាល់ឈ្មោះថាវៀតកុងថែមទៀតភាគខាងជើងបានប្រកាសថាគេបានបង្រួមកងទ័ពទាំងពីរឲ្យមានតែមួយគត់តាមពិតគឺគេបានកំទេចគ្រប់ការប្រឆាំងជំទាស់ដោយអាវុធទាំងអស់ចំពោះផែនការរបស់ខ្លួនក្នុងការកាន់កាប់ភ្លាមលើផ្ទៃប្រទេសទាំងមូលទៅវិញសោះការតាំងឲ្យមានឡើងជាបន្តនៅរដ្ឋអំណាចរបស់ក្រុងហាណូយកំពុងបំពេញទៅលើពាក្យសន្យារបស់ខ្លួនច្រើនរាប់មិនអស់ដែលគេបានសន្យាជាមួយប្រជាពលរដ្ឋវៀតណាមខាងត្បូងជាពិសេសជាមួយនឹងរណសិរ្សរំដោះជាតិដែលជាសម្ព័ន្ធមិត្តរបស់ខ្លួននោះបាននាំមកនូវភាពស្រងាក់ចិត្តដល់ប្រជាជនវៀតណាមខាងត្បូងនឹងការធ្វើមិនបានសម្រេចជោគជ័យក្នុងផែនការផ្សេងៗសម្រាប់ក្រោយពេលសង្គ្រាមទៀតក្នុងកម្មវិធីនយោបាយរបស់ខ្លួនរណសិរ្សរំដោះជាតិបានសន្យាធ្វើការបង្រួមភាគខាងជើងនិងភាគខាងត្បូងឡើងវិញភ្លាមមជ្ឈបាយសន្តិវិធីជាលំដាប់លំដោយគេបានសន្យានៅពេលនោះថានៅពេលសង្គ្រាមចប់ភាគខាងត្បូងនឹងក្រេបជញ្ជក់យកសេរីភាពផ្សេងៗតាមលទ្ធិប្រជាធិបតេយ្យដែលភាគខាងជើងមិនធ្លាប់ដែលស្គាល់សោះហើយក្រុងហាណូយបានឲ្យសេចក្តីយល់ព្រមចំពោះកម្មវិធីនយោបាយនេះហើយបានប្រកាសដោយមើងម៉ាត់ថាដំណោះស្រាយក្នុងការបដូរផ្លាស់របបព្រៃនគរគឺជាកិច្ចរបស់រដ្ឋាភិបាលបណ្ដោះអាវុធគឺជាភារកិច្ចរបស់រដ្ឋាភិបាលបដិវត្តន៍បណ្ដោះអាសន្នខាងត្បូងពុំមែនជាភារកិច្ចរបស់រដ្ឋាភិបាលវៀតណាមខាងជើងទេក៏ប៉ុន្តែពួកមេដឹកនាំរណសិរ្សជាតិទាំងពួកមេដឹកនាំរដ្ឋាភិបាលបដិវត្តន៍បណ្ដោះអាសន្នពុំដែលបានគ្រប់គ្រងដឹកនាំភាគខាងត្បូងមួយដងណាឡើយក្នុងចំណោមពួកនោះភាគច្រើនត្រូវគេបញ្ជូនទៅក្រៅក្រុងព្រៃនគរដើម្បីដើរមើលជនបទនិងរៀនសូត្រឲ្យស្គាល់ជនបទឲ្យកាន់តែប្រសើរជាងមុនភ្លាមមួយរំពេចរដ្ឋធានីភាគខាងត្បូងត្រូវគេប្រែដាក់ឈ្មោះថាក្រុងហូជីមិញវិញហើយបានបង្កប់បញ្ជាឲ្យពលរដ្ឋនៃទីក្រុងនេះខិតខំបញ្ចេញស្នាដៃឲ្យបានស័ក្តិសមនឹងឈ្មោះថ្មីនេះគឺធ្វើឲ្យអតីតទីក្រុងព្រៃនគរទៅជាទីក្រុងមួយមានសវត្ថភាពសុភមង្គលសម្បូរសប្បាយនិងសុតិភិនិយមបដិវត្តន៍ស័ក្តិសមនឹងមហាឈ្មោះរបស់អមហោក៏ប៉ុន្តែទីក្រុងនេះបានបាត់បង់ឋានៈរបស់ខ្លួនជារដ្ឋធានីជាស្រេចហើយទីក្រុងហាណូយបានក្លាយទៅជារដ្ឋធានីសំរាមប្រទេសវៀតណាមកុម្មុយនីសថ្មីដែលរួមគ្នាតែមួយពួកបារាំងដែលនៅរក្សាទុកស្ថានទូតរបស់ខ្លួនទាំងនៅទីក្រុងព្រៃនគរនិងទាំងនៅហាណូយនោះបានជួនដំណឹងថាមានតែឯកអគ្គរដ្ឋទូតបារាំងប្រចាំក្រុងហាណូយមួយប៉ុណ្ណោះដែលជាតំណាងស្របច្បាប់របស់ប្រទេសខ្លួនហើយទូតដែលប្រចាំនៅក្រុងព្រៃនគរបានទទួលបញ្ជាឲ្យវិលត្រឡប់ទៅប្រទេសបារាំងវិញ
ទង់ជាតិនិងបទភ្លេងជាតិរបស់ក្រុងហាណូយបានក្លាយទៅជារបស់ប្រទេសជាតិទាំងមូលក្នុងចំនួនមេដឹកនាំទាំង24នាក់ដែលជាសមាជិករដ្ឋាភិបាលបដិវត្តបណ្ដោះអាសន្នក្នុងឱកាសដែលមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្រុងប៉ារីសនោះគឺមានតែ3នាក់ប៉ុណ្ណោះដែលបានទទួលមុខតំណែងមួយក្នុងរដ្ឋាភិបាលថ្មីរួមគ្នាតែមួយហើយ3នាក់នោះគឺសុទ្ធតែជាបេក្ខជនកុម្មុយនីសទាំងអស់ពួកវៀតណាមខាងជើងបានរលាស់ចោលរណសិរ្សដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនយ៉ាងឆាប់រហ័សដោយរលាស់ចោលបណ្ដាសមមិត្តកម្ពុជារបស់ខ្លួនដែរហើយដោយមានការប្រមាថមកងាយផងការលេចចេញនៅអំពើក្បត់នេះត្រូវបានសម្ដែងចេញដោយពេញលេងតាមរយៈត្រឿងញោតាំងដែលពុំមែនជាបេក្ខជនកុម្មុយនីសជាអ្នកបង្កើតរណសិរ្សរំដោះជាតិនិងជារដ្ឋមន្ត្រីយុត្តិធម៌នៃរដ្ឋាភិបាលបដិវត្តន៍បណ្ដោះអាសន្នថានៅពេលជប់លៀងលាគ្នាដ៏សាមញ្ញដែលយើងបានរៀបចំឡើងដើម្បីប្រកាសរំលាយរណសិរ្សជាផ្លូវការនៅឆ្នាំ1976នោះទាំងបកទាំងរដ្ឋាភិបាលវៀតណាមខាងជើងពុំបានបញ្ជូនតំណាងរបស់ខ្លួនឲ្យមកចូលរួមទីនេះគឺជាការវិការមើលងាយមួយចំពោះគោលការណ៍ជាតិនិយមនិងលទ្ធិប្រជាធិបតេយ្យដែលក្នុងនោះវៀតកង់បានបង្ហូរឈាមអស់យ៉ាងច្រើនហើយដែលសហគមន៍អន្តរជាតិស្នេហាសេរីភាពធ្លាប់បានគ្រប់គ្រងយ៉ាងស្មោះស្ម័គ្របំផុតក្រុងហាណូយបានមានគោលបំណងបញ្ចប់នៅភាពខុសប្លែកគ្នាដែលមានរាប់សតវត្សមកហើយរវាងវប្បធម៌ទន្លេមេគង្គនិងវប្បធម៌ទន្លេក្រហមឧត្តមសេនីយ៍ត្រាន់វ៉ាន់ត្រាដែលជាអ្នកចុះហត្ថលេខាទទួលយកការសុំចុះចាញ់ជាផ្លូវការនៃរបបមួយដែលត្រូវបំផ្លាញខ្ទេចខ្ទីនោះបានប្រកាសថានៅទីបញ្ចប់នៃការប្រយុទ្ធដ៏យូរលង់នេះគឺពុំមានអ្នកឈ្នះនិងអ្នកចាញ់ទេប្រជាជនវៀតណាមជាប្រជាជនតែមួយគត់ដែលគ្រប់ប្រវត្តិសាស្ត្រដែលមិនដែលវាយចាញ់ពួកម៉ុងហ្គោលម្ដងណាសោះឡើយនៅឆ្នាំ1945យើងបានវាយឈ្នះពួកជប៉ុននៅឆ្នាំ1954យើងបានវាយឈ្នះពួកបារាំងនៅឌៀនបៀនភូហើយឥឡូវនេះគឺឈ្នះសហរដ្ឋអាមេរិកដែលនឹកស្មានថាខ្លួនជាប្រទេសមួយខ្លាំងជាងគេបំផុតក្នុងពិភពលោកជោគជ័យទាំងអស់នេះគឺទទួលមកបានដោយសារប្រជាជនវៀតណាមក្រោយឆ្នាំ1974ទំនាក់ទំនងផ្សេងៗរវាងចិនវៀតណាមបានត្រូវគេធ្វើឲ្យខ្លាយទៅជាចំនួនមួយយ៉ាងឆាប់រហ័សហើយរដ្ឋាភិបាលក្រុងហាណូយបានវិនិច្ឆ័យថាអនិកជនចិននៅក្នុងប្រទេសខ្លួនមានជាកម្លាំងទី5ដែលកំពុងមានអនុភាពដោយអាចត្រូវគេប្រើប្រាស់ប្រឆាំងនឹងវៀតណាមបានក្នុងករណីណាដែលមានសង្គ្រាមក្រោយឆ្នាំ1975ក្រុងប៉េកាំងបានសុំឲ្យសហរដ្ឋអាមេរិករក្សាទុកវត្តមានយោធាខ្លួនក្នុងតំបន់នេះដើម្បីរារាំងសូវៀតកុំឲ្យចូលមកបំពេញកន្លែងប្រហោងដែលបង្កើតឡើងដោយសារការចាក់ចែងរបស់សហរដ្ឋអាមេរិកក្រោយមកពួកចិនបានសាកល្បងបញ្ចុះបញ្ចូលវៀតណាមឲ្យចុះហត្ថលេខាលើកតិកាសញ្ញាប្រឆាំងអនុត្តរភាពមួយសម្ដៅប្រឆាំងនឹងក្រុងមូស្គូចំណែកខាងសហភាពសូវៀតពុំមានទាមទារឲ្យធ្វើកិច្ចព្រមព្រៀងណាមួយដោយប្រភេទនោះទេហើយបានបន្ថែមជំនួយរបស់ខ្លួនទៅឲ្យវៀតណាមថែមទៀតជាមួយការកម្ចាត់បន4នាក់ទំនាក់ទំនងផ្សេងផ្សេងរវាងចិនវៀតណាមបានស្គាល់នៅភាពប្រសើរមួយរយៈខ្លីដែរហើយនៅនីតិខរដូវឆ្នាំ1977ប្រទេសចិនបានអញ្ជើញឧត្តមសេនីយ៍វៀនយ៉ាបឲ្យវ៉វៀនយ៉ាបឲ្យមកធ្វើទស្សនកិច្ចនៅប្រទេសរបស់ខ្លួនក្រុងប៉េកាំងបានលើកគម្រោងកម្មវិធីជាច្រើនដើម្បីផ្តល់ជំនួយទៅឲ្យប្រទេសវៀតណាមដែលខ្លួនបានបោះបង់ចោលទៅហើយនោះឡើងវិញជាថ្មីប៉ុន្តែប្រហែលជានៅពាក់កណ្តាលឆ្នាំនោះការតាក់ទងផ្សេងផ្សេងរវាងពួកវៀតណាមនិងពួកកម្ពុជាបានឡើងតឹងតែងមែនទែនគ្រឿងចក្រនីមួយនីមួយដែលប្រហែលជានាំឈ្មោះទៅរកសង្គ្រាមឥណ្ឌូចិនលើកទី3បានត្រូវគេរៀបចំផ្សំផ្គុំឡើងដំឡើងរួចជាស្រេចនៅខែកក្កដា1977
ប្រទេសឡាវបានសម្រេចចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពមួយជាមួយប្រទេសវៀតណាមដែលធ្វើឲ្យស្ថានភាពប្រទេសខ្លួនសឹងតែខ្លាចទៅជារណបក្រុងហាណូយតាមផ្លូវច្បាប់ពេញលក្ខណៈពួកវៀតណាមបានស្នើសុំឲ្យមានសន្ធិសញ្ញាមួយរបៀបគ្នានេះជាមួយពួកកម្ពុជាដែរប៉ុន្តែកម្ពុជាបានបដិសេធដោយមានះបន្ទាប់មកប្រទេសវៀតណាមបានលើកឡើងនៅបញ្ហាធ្វើកិច្ចចរចាថ្មីទៀតស្ដីពីព្រំដែនខ្មែរវៀតណាមដែលធ្វើឲ្យអរិយភាពរបស់ក្រុងភ្នំពេញទៅលើពួកវៀតណាមឆេះត្រកូលឡើងថែមទៀតដើម្បីបង្កហេតុដល់ចេតនាពួកកម្ពុជាបានពង្រីករឿងនេះឲ្យកាន់តែធំឡើងហើយបានចោទប្រកាន់ប្រទេសជិតខាងខ្លួនទាំងអស់ថាជាអ្នកទទួលខុសត្រូវចំពោះការខូចខាតអន្តរាយផ្សេងៗរបស់ខ្លួនទាំងខាងក្នុងនិងខាងក្រៅប្រទេសប៉ុន្តែក៏ដូចជាពួកវៀតណាមធ្លាប់ចោទប្រកាន់ប្រទេសចិនថាជាអ្នកទទួលខុសត្រូវលើបញ្ហាផ្សេងៗរបស់ខ្លួនដែរឥឡូវនេះក្រុងហាណូយក៏ចោទប្រកាន់ពួកចិនថាជាអ្នកទទួលខុសត្រូវលើការតស៊ូតែងគ្នាជាមួយក្រុងភ្នំពេញដែរចំណែកពួកវៀតណាមយល់ថាគឺក្រុងប៉េកាំងនេះហើយដែលអុចអាលឲ្យពួកកម្ពុជាប្រឆាំងនឹងខ្លួននោះនៅដំណាច់ឆ្នាំ1977ពួកខ្មែរបានចាប់ផ្ដើមវាយប្រហារពួកវៀតណាមនៅតាមព្រំដែនប្រទេសវៀតណាមបានចោទប្រកាន់ពួកចិនថាបានផ្ដល់នូវការគាំទ្រមួយទាំងស្រុងចំពោះពួកអាជ្ញាធរកម្ពុជាក្នុងកិច្ចដំណើរការនៅអំពើឈ្លានពានរបស់ខ្លួនប្រឆាំងនឹងប្រជាជនវៀតណាមដូច្នេះពេលនេះក្រុងហាណូយអាចចាប់ផ្ដើមធ្វើឲ្យចំណងទាក់ទងផ្សេងៗរបស់ខ្លួនជាមួយក្រុងមូស្គូទៅជាផ្លូវការដែរនៅទីបំផុតប្រទេសវៀតណាមបានរៀបចំធ្វើសង្គ្រាមរួចជាស្រេចពេលនោះកងទ័ពរបស់ខ្លួនគឺជាកងទ័ពមួយដែលប្រសើរជាងគេក្នុងចំណោមកងទ័ពទាំង5របស់ពិភពលោកកងទ័ពវៀតណាមមានចំនួន1លានអ្នកទល់នឹង800ពាន់អ្នកដែលជាកងទ័ពរបស់បណ្ដាប្រទេសមិនមែនកុម្មុយនីសក្នុងតំបន់នេះបូកបញ្ចូលគ្នាជាមួយប្រជាជនចំនួន60លាននាក់ប្រទេសវៀតណាមគឺជាមហាកុម្មុយនីសទី2នៅអាស៊ីពេលនេះក្រុងហាណូយមានមូលហេតុមួយយ៉ាងប្រសើរដើម្បីចូលលុកលុយប្រទេសកម្ពុជាហើយអាចទម្លាក់ការទទួលខុសត្រូវទាំងអស់ទៅលើសត្រូវចាស់របស់ខ្លួនទៀតគឺប្រទេសចិនប្រទេសវៀតណាមបានប្រឈមមុខដោះស្រាយបញ្ហាធ្ងន់ធ្ងរជាច្រើននៅក្នុងប្រទេសខ្លួនដែលជំរុញឲ្យរដ្ឋាភិបាលធ្វើការអំពាវនាវឲ្យប្រជាជនចូលធ្វើកងទ័ពមួយលើកនេះទៀតដើម្បីទល់ទល់នឹងការគំរាមកំហែងពីមហាអំណាចបរទេសមួយគឺប្រទេសចិនចំណែកពួកកុម្មុយនីសបានរៀបចំស្ថានភាពការពារទប់ទល់នឹងការឈ្លានពានមួយរបស់វៀតណាមរួចជាស្រេចពីព្រោះខ្លួនឯងផ្ទាល់ក៏ចង់ទម្លាក់ការទទួលខុសត្រូវពីអំពើឧក្រិដ្ឋដ៏គួរឲ្យព្រឺខ្លាចនៃការបដិវត្តរបស់ខ្លួនទៅលើប្រទេសក្រៅមួយដែរនៅទីបញ្ចប់សង្គ្រាមឥណ្ឌូចិនលើកទី3បានបង្ហាញឲ្យឃើញថាអ្នករងគ្រោះសំខាន់បំផុតក្នុងជ័យជំនះទាំងឡាយរបស់ពួកកុម្មុយនីសនៅឥណ្ឌូចិនគឺពិភពកុម្មុយនីសរបស់ខ្លួនឯងតែម្ដងដោយដណ្ដើមបានជ័យជំនះរបស់ខ្លួនពួកកុម្មុយនីសឥណ្ឌូចិនបានលុបបំបាត់គ្រឹះនៃសហប្រតិបត្តិការដែលមានតែមួយគត់រវាងចិននិងសូវៀតគឺថាបំណងរួមរបស់គេគឺដណ្ដើមយកឈ្នះអាមេរិកាំងនិងបណ្ដាសម្ព័ន្ធមិត្តរបស់ខ្លួនក្រោយឆ្នាំ1975ពិភពកុម្មុយនីសបានទទួលស្គាល់នូវភាពបាក់បែកមួយយ៉ាងជ្រាលជ្រៅនិងស្រួចស្រាលបំផុតពីការមានការប្រឆាំងរវាងចិនសូវៀតក្នុងឆ្នាំ1963មកនោះប្រទេសចិននិងសហភាពសូវៀតបានប្រឈមមុខដាក់គ្នាដោយចេញមុខដើម្បីធ្វើឲ្យឥណ្ឌូចិនកុម្មុយនីសធ្លាក់ក្នុងមណ្ឌលឥទ្ធិពលរៀងៗខ្លួនហើយចាប់បង្ខំឲ្យពិភពកុម្មុយនីសជ្រើសរើសបកពួកម្ខាងទៀតផងដោយស្វែងរកការគាំទ្រមួយពីប្រទេសដទៃទៀតនៅទីបំផុតកម្ពុជានិងវៀតណាមបានបែរក្បាលមករកបណ្ដាប្រទេសមិនមែនកុម្មុយនីសជិតខាងខ្លួនវិញគឺអាស៊ានសមាគមនៃប្រជាជាតិអាស៊ីអាគ្នេយ៍នៅឆ្នាំ1977
8ពួកកុម្មុយនីសទាំងអស់បានរំលាយចោលនូវការព្រមព្រៀងគ្នាដែលពួកគេបានធ្វើសម្រេចឡើងក្នុងរយៈពេលនៃសង្គ្រាមនៅឆ្នាំ1975ពួកកុម្មុយនីសខ្លួនឯងបានជីកកប់សេចក្តីសង្ឃឹមនេះដោយបានវាយប្រយុទ្ធតែគ្នាឯងដោយក្បត់គ្នាទៅវិញទៅមកដោយគ្រប់គ្រងដឹកនាំប្រទេសតាមរបៀបមួយដែលធ្វើឲ្យគេព្រឺខ្លាចយ៉ាងខ្លាំងរហូតបង្កឲ្យមានការស្រងាក់ចិត្តយ៉ាងច្រើនក្នុងពិភពលោកទាំងមូលនៅពេលដែលសង្គ្រាមបណ្ឌូចិនលើកទី3ផ្ទុះឡើងប្រទេសវៀតណាមអាចសង្ឃឹមតែលើមតិសាធារណៈពិភពលោកថានឹងជួយគាំទ្រក្រុងហាណូយប្រឆាំងនឹងក្រុងភ្នំពេញតែប៉ុណ្ណោះនេះជាការយល់ច្រឡំមួយដែលនាំឲ្យវិនិច្ឆ័យអន្តរជាតិក្នុងការគន់គូររបស់វៀតណាមនេះជាពិសេសក្នុងការសម្ដែងរិទ្ធិរបស់ខ្លួនទៅលើសហរដ្ឋអាមេរិក